សួស្តីពុកម៉ែបងប្អូនមកទល់នឹងថ្ងៃទី19ខែ3ឆ្នាំ2025ទៅហើយពុកម៉ែបងប្អូនដែលកំពុងតែជួបប្រទះជាមួយនឹងបញ្ហាក្រៀមផ្កាផ្កាលោតចេញមកស្រស់ហើយនៅតែមិនព្រមលោតក្តឹបក្តឹបលោតចេញមករាយដូចចំការដែលខ្ញុំកំពុងតែចុះមកទីតាំងកាន់ចំការនេះគឺនៅតំបន់ព្រំប្រទល់ជាមួយស្រុកស្ទោងនិងស្រុកជីក្រែងបងប្អូនចំការនេះដែរគឺវាមានបញ្ហា តាក់តងនឹងផ្កាវាចេញមកដែរប៉ុន្តែវាលោតមកវាមានបញ្ហាក្រៀមខ្លះហើយក្តប់ហ្នឹងគឺវាចេញមករាយបងប្អូនហើយម្ចាស់ចំការគាត់បានតាមដានជាមួយនឹងតាម Facebook Page ក៏ដូចជាតាម YouTube ដែលក្រុមការងារនិងក្រុមហ៊ុនយើងបានផុសនៅលើបណ្ដាញសង្គមដើម្បីមកកែប្រែទិន្នផលរបស់គាត់ឲ្យទាន់ពេលវេលានិងរដូវកាលដែលយើងកំពុងតែពេញតែប្រមូលផលផងនោះបងប្អូន ប្រសិនបើពុកម៉ែបងប្អូនយើងកំពុងតែមានបញ្ហាដូចចំការមួយនេះពុកម៉ែបងប្អូនអាចទំនាក់ទំនងសួរព័ត៌មានលម្អិតជាមួយនឹងក្រុមការងារបច្ចេកទេសរបស់ក្រុមហ៊ុន VKSN យើងបានដែលមានបទពិសោធន៍ជាច្រើនឆ្នាំកន្លងណាស់មកហើយដូចបងប្អូនបានឃើញនៅក្នុងចំការនេះផ្កាចេញស្រស់ល្អមែនទែនប៉ុន្តែវាអត់មានក្តឹបលោតមកទេណាបើវាលោតវាលោតចេញមកមួយវាលោតរាយបងប្អូនវាអត់លោត ល្អទេហើយវាយើងគិតមើលម្ដងថ្ងៃនេះវាថ្ងៃទី20ថ្ងៃទី19ខែ3ឆ្នាំ2025វាគៀកនឹងខែ4ចិត្តនឹងចូលឆ្នាំដែរទៅហើយបងប្អូនហើយយើងក៏លេខឃើញចការមួយចំនួនគឺវាជួបជាមួយនឹងបញ្ហាក្រៀមបញ្ហាកាំងបញ្ហាត្រឹងផ្កានេះខ្លាំងមែនទែនសឹងតែចំការខ្លះទៅតែមានផ្កាទេបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនយើងកំពុងតែមានបញ្ហាដូចក្នុងវីដេអូមួយនេះ ពុកម៉ែបងប្អូនយើងអាចទំនាក់ទំនងដើម្បីសួរព័ត៌មានលម្អិតនិងចុះកែប្រែនៅដំណាំពុកម៉ែបងប្អូនឲ្យទាន់ពេលវេលាជៀសវាងកុំឲ្យពន្យាពេលទៅវាធ្វើឲ្យដំណាំពុកម៉ែបងប្អូនខូចហើយវាខាតស្មើនឹងមួយឆ្នាំពុកម៉ែបងប្អូនដូចយើងដឹងស្រាប់ហើយថាដំណាំចន្ទទីគឺយើងប្រមូលផលតែមួយឆ្នាំម្ដងទេអញ្ចឹងបើសិនណាជាយើងនៅតែបណ្ដាច់បណ្ដោយយើងអត់ប្រើរករកអឺអ្នកប្រឹក្សាតាក់ទងនឹងដំណាំ របស់យើងឲ្យបានទាន់ពេលវេលានោះទេវាធ្វើឲ្យផលដំណាំរបស់យើងនៅក្នុងឆ្នាំហ្នឹងវាស្មើនឹងអាសាបងអញ្ចឹងបើសិនណាជាពុកម៉ែបងប្អូនដែលចង់បានការប្រឹក្សានិងព័ត៌មានលម្អិតបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទក៏ដូចជាchat សួរក្នុង Facebook Page បានហើយនោះបងប្អូនគឺម្ចាស់ចំការជាមួយនឹងក្រុមការងារយើងគាត់កំពុងតាចុះមកដើម្បីផ្ដល់ប្រឹក្សាជូនគាត់ផ្ទាល់ដោយសារគាត់បានតាមដានជាមួយនឹង page ផ្លូវការរបស់ក្រុមហ៊ុនយើងក៏ដូចជាតាមប្រព័ន្ធផ្សព្វផ្សាយតាមប្រព័ន្ធ YouTube ក៏ដូចជា Channel Telegram ផ្សេងផ្សេងអញ្ចឹងពុកម៉ែបងប្អូនយើង ដើម្បីកុំឲ្យខាតបង់នៅថវិកាច្រើនពុកម៉ែបងប្អូនអាចទំនាក់ទំនងដើម្បីប្រើប្រាស់ជាមួយនឹងផលិតផលរបស់ក្រុមហ៊ុន VKSN យើងបានហើយក៏ដូចជាការសាកសួរព័ត៌មានបន្ថែមដោយឥតគិតថ្លៃជាមួយនឹងការផ្ដល់ប្រឹក្សាពីក្រុមការងារបច្ចេកទេសរបស់ក្រុមហ៊ុនយើង ជាក់ស្ដែងដូចបងប្អូនឃើញនេះផ្កាអញ្ចឹងចេញមកវាខូចស្ទឹងតែគ្រប់ដើមប៉ុន្តែក្នុងលក្ខខណ្ឌវាមិនទាន់ខូចទៅទាំងស្រុងទេបងប្អូនយើងអាចទាញមកប្រាមកបានវិញខ្លះវាអត់មានវាមានតែផ្កាក្តាប់វាមានដែរតែវាមានមួយមួយវាអត់មានផ្លែយើងរើសហ៎បងប្អូនអញ្ចឹងបងប្អូនអាចអឺទំនាក់ទំនងឲ្យទាន់ដើម្បីកុំឲ្យខាតបង់កាន់តែ ច្រើនជាងនេះអញ្ចឹងវីដេអូនេះដែរខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណ។